បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គមYouTube ទាំងអស់គ្នាបាទប្រិយមិត្តទាំងអស់យើងមកតាមដានព័ត៌មានថ្មីមួយទៀតហើយបាទគឺសហរដ្ឋអាមេរិកមើលឃើញថាមានភស្តុតាងជាច្រើនដែលបង្ហាញថាសេរីកំពុងតែត្រៀមប្រើអាវុធគីមីនៅក្នុងការវាយប្រហាររបស់ខ្លួនផងដែរសារព័ត៌មានមួយបានចេញផ្សាយនៅថ្ងៃទី7ខែកញ្ញាឆ្នាំ2018នេះដែលបានស្រង់សម្ដីពីមន្ត្រីបេក្ខ បេសកកជនរបស់សហរដ្ឋអាមេរិកដែលបាននិយាយថាមានភស្តុតាងជាច្រើនដែលបានបង្ហាញថាការប្រើអាវុធគីមីកំពុងត្រូវរៀបចំប្រើប្រាស់នៅក្នុងការវាយប្រហារដោយរដ្ឋាភិបាលអាសាតទៅលើមូលដ្ឋានកងទ័ពដ៏រឹងមាំចុងក្រោយបង្អស់របស់ក្រុមបះបោនៅក្នុងខេត្តអ៊ីស្លីបផងដែរលោកជីមជេហ្វរី ដែលត្រូវបានតែងតាំងធ្វើជាទីប្រឹក្សាពិសេសរបស់រដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោកមីកពុបពីទៅលើបញ្ហានយោបាយនៅក្នុងប្រទេសសេរីបាននិយាយថាខ្ញុំច្បាស់ណាស់ថាយើងមានហេតុផលល្អក្នុងការធ្វើការព្រមានលោកនិយាយថា រាល់ការវាយប្រហារសម្រាប់ពួកយើងគឺជំទាស់ទៅនឹងការវាយប្រហារដោយមិនប្រុងប្រយ័ត្នលោកបានបន្តទៀតថាមានភស្តុតាងជាច្រើនបានបង្ហាញថាអាវុធគីមីកំពុងត្រូវបានគេរៀបចំធ្វើឡើងហើយថ្មីៗកន្លងទៅនេះប្រធានាធិបតីបារាំងលោកម៉ាក្រុងក៏បានចេញមុខប្រកាសថាបារាំងនឹងបើកការវាយប្រហារប្រឆាំងទៅនឹងរដ្ឋាភិបាលសេរី ប្រសិនបើអាសាតប្រើអាវុធគីមីក្នុងការវាយប្រហាររបស់ខ្លួនស្រដៀងគ្នានេះដែរប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំបានព្រមានចំពោះការបើកការវាយប្រហារដោយមិនប្រុងប្រយ័ត្នពីសំណាក់រដ្ឋាភិបាលសេរីនិងរុស្ស៊ីទៅលើខេត្តអ៊ីលីប បាទការព្រមានរបស់លោកដូណាល់ត្រាំបានធ្វើឡើងក្រោមហេតុផលថាមនុស្សរាប់ពាន់នាក់នឹងបាត់បង់ជីវិតកម្លាំងចលករគាំទ្រដល់កងកម្លាំងក្រុមអូសៀនប្រឆាំងរដ្ឋាភិបាលសេរីនៅក្នុងខេត្តអ៊ីលីបនេះបានចេញមុខប្រកាសគាំទ្រឲ្យមានការបន្តសង្គ្រាមប្រឆាំងទៅនឹងការឈ្លានពានពីសំណាក់បងធំកុម្មុយនីសនៅក្លេអែ ពិឃាតពិភពលោកនិងបងធំមីស៊ីលអឺរ៉ង់ដែលកំពុងតែនាំផ្លូវកងអាកាសត្រៀមធ្វើការវាយប្រហារវាយលុកដើម្បីដណ្ដើមយកមូលដ្ឋានចុងក្រោយនេះត្រឡប់ទៅវិញយុវជនរាប់ម៉ឺននាក់បាននិយាយថាពួកគេស្ម័គ្រចិត្តធ្វើកងទ័ពសម្រាប់ដង្ហើមចុងក្រោយរបស់គេ ដើម្បីប្រឆាំងទៅនឹងការឈ្លានពានពីរដ្ឋាភិបាលអូក្រិតជនអាសាតកម្លាំងយុវជនបំរុងប្រុងបះបោកំពុងធ្វើការហ្វឹកហាត់ដ៏ខ្លាំងក្លាសម្រាប់ខ្សែប្រយុទ្ធថ្មីដែលនឹងអាចផ្ទុះឡើងជាមួយនឹងរដ្ឋាភិបាលអាសាតនៅក្នុងពេលឆាប់ៗនេះបេសកជនពិសេសរបស់សហរដ្ឋអាមេរិកបានពិពណ៌នាស្ថានភាពនៅក្នុងប្រទេសសេរីថា គឺជារឿងដ៏គ្រោះថ្នាក់បំផុតខណៈដែលទូគីបានបង្ហាញពីដំណោះស្រាយប្រឆាំងទៅនឹងការវាយប្រហារនេះផងដែរកាលពីខែមុនទីប្រឹក្សាសន្តិសុខជាតិសហរដ្ឋអាមេរិកលោកចនបុលថុនបានព្រមានចាត់វិធានការចំពោះរដ្ឋាភិបាលសេរីជំវិញការប្រើអាវុធគីមីក្នុងការវាយប្រហារនេះផងដែរវិធានការដ៏ក្តៅរបស់អាមេរិកចុងក្រោយនេះ អាចនឹងត្រូវធ្វើឡើងក្នុងរូបភាពទ្រង់ទ្រាយធំជាងមុនទៅទៀតផងដែរអត្ថបទនេះគឺដកស្រង់មកពីគេហទំព័រ DNT New ផងដែរបាទសូមអរគុណសម្រាប់ការតាមដានលើ Channel Server ទាំងអស់គ្នាបាទសូមអរគុណប្រិយមិត្តទាំងអស់សូមជម្រាបលា